ដល់ហើយមើលម៉ាម៉ាពងបាក់ចិត្តអស់មាន4បន្ទប់បាទAnd guess what? It rained in the morning, right? Like, I woke up at 6 a.m. Like, I woke up at 6 a.m. Like, I woke up at 6 a.m. This guy told you, I... You gotta get it ready. Last time we came to Ocean Island, I slept on the balcony. Yeah, it rained.ហើយមេះមានមួយបន្ទប់ទៀតក្រែតែមួយទេហ្នឹងហើយហើយមានផាឌីអូខាងក្រៅអាចអង្គុយលេងហើយខាងនេះគឺមានក្រែ2គឺម្នាក់ដេកមួយម្នាក់ដេកមួយទេហ្នឹងបានតែមួយម្នាក់ទេបានតែ3នាក់ម៉ែតោយកយកបែរណាណីហ៎មិនចិនដាក់ទូចាដាក់កបោកចោះរងមកអញមើលកបោកវាធំជាងម្លឹះទៀតឥឡូវធ្វើម៉េចដេកបាក់3នាក់ហេក្រេមានតាក្រុមអីបែកបែកដាក់លើនេះមកតែសូវីជេសេHello? Hello? Hello? You pay for Netflix? Right, I'm going to eat. They took again? So, this day, and this day, I'm going to eat. That day, the tongue. Yeah. You have to sleep this way. This is the same as on bed at home. This way. The tongue is clay, clay, too. They got the floor, too, so. Yeah.ដាក់បតោវាទៅអា2នាក់នេះបតោ Take your jacket off. You know how hot yeah, it is? Yeah, they got the bed right there. Right on the floor. No worry, okay? នេះយើង family តូចទេអានោះផ្ទះគេធំ family ធំយើងតូចហើយនេះតុបាយហើយខាងនោះគឺ kitchen យើងដាក់ឆ្នាំងបាយដាក់អីមកដាំស្លញ៉ាំខ្លួនឯងហ្នឹងហើយឡើយមានប៉ុណ្ណឹងសិនហើយចាំជួបគ្នាបន្តបន្តទៀតខ្សែវីដេអូហើយរងចាំទស្សនាទាំងអស់គ្នាចឹងបាយបាយសុខសប្បាយទាំងអស់គ្នា